ខ្ញុំជឿថាបងប្អូនភិកច្រើននៅពេលដែលយើងឮថាគេញ៉ាំសាច់ឆ្កែយើងមានអារម្មណ៍មួយដូចកញ្ញែងខ្លួនហើយដូចអាណិតទៅដល់សត្វមួយហ្នឹងខ្លាំងមែនតើយើងគិតអត់យល់ថាហេតុអីគេញ៉ាំចូលក៏ប៉ុន្តែនៅពេលដែលយើងនិយាយពីការញ៉ាំសាច់ជ្រូកឬក៏សាច់គោវិញយើងមានអារម្មណ៍ធម្មតាយើងនឹកគិតទៅដល់រសជាតិមួយដែលឆ្ងាញ់នឹកគិតទៅដល់សាច់ជ្រូកអាំងឬក៏ខ្មែរយើងញ៉ាំសាច់គោជាមួយទឹកប្រហុកអីចឹងទៅនិយាយទៅគឺយើងអត់មានអារូបភាពឬក៏មានចិត្តអាណិតទៅលើសត្វទាំងអស់ហ្នឹងទាំងដែលតាមការពិតទៅវាជាជីវិតមួយដូចគ្នានៅពេលដែលខ្ញុំនិយាយចឹងបងប្អូនអាចនឹងមានការគិតមួយលេចឡើងមកថាការពិតជ្រូកហើយគោហ្នឹងអាហ្នឹងគឺជាអាហារសម្រាប់យើងញ៉ាំអញ្ចឹងតាំងពីដើមមកហ្នឹងប៉ុន្តែបើនិយាយពីឆ្កែវិញវាជាសត្វមួយដែលឆ្លាតវាអាចជាមិត្តជាមួយមនុស្សយើងបានឬក៏ពេលខ្លះវាសឹងតែត្រូវបានគេរាប់បញ្ចូលថាជាសមាជិកមួយនៅក្នុងក្រុមគ្រួសារឆ្កែវាចេះណេណាក់យើងវាខុសពីសត្វគោនិងសត្វជ្រូកប៉ុន្តែបើសិនជាខ្ញុំប្រាប់បងប្អូនទាំងអស់គ្នាថាតាមការពិតសត្វជ្រូកឆ្លាតជាងសត្វឆ្កែទៀតបងប្អូនសត្វជ្រូកឬក៏សត្វគោត្រូវការរស់នៅក្នុងសង្គមមួយដែលមានតំណែងជាមួយមនុស្សឬក៏ជាមួយសត្វគ្នាឯងហ្នឹងដូចឆ្កែអញ្ចឹងពេលនិយាយអញ្ចឹងបងប្អូនទាំងអស់គ្នាមានអារម្មណ៍មិនដែរអញ្ចឹងជម្រាបសួរបងប្អូនទាំងអស់គ្នាជួបគ្នាម្ដងទៀតក្នុង podcast ពិចារណា EP ទី34ដែលសប្ដាហ៍នេះគឺថាប្រធានបទរឿងផ្លែងតិចព្រោះតែរាល់ដងកន្លងមកខ្ញុំតែងតែនិយាយពីរឿងមនុស្សប៉ុន្តែថ្ងៃនេះគេថានិយាយទៅដល់រឿងសត្វទៀតហើយមូលហេតុដែលខ្ញុំលើកយកប្រធានបទនឹងឡើងដោយសារតែខ្ញុំបានអានសៀវភៅមួយក្បាលរបស់អ្នកចិត្តសាស្ត្រសង្គមម្នាក់ដែលគាត់មានឈ្មោះថា Melanie គាត់សរសេរសៀវភៅមួយដែលមានចំណងជើងថា Why We Love Dogs Eat Pigs and Wear Cows អញ្ចឹងសៀវភៅហ្នឹងគឺធ្វើឲ្យខ្ញុំមានអារម្មណ៍ថាខ្ញុំយល់ខុសច្រើនមែនទែនទៅលើសត្វមួយចំនួនជាពិសេសគឺសត្វដែលយើងកំពុងតែបរិភោគប្រចាំថ្ងៃហ្នឹងហើយអ្វីដែលធ្វើឲ្យខ្ញុំអានហើយកាន់តែ slot ចិត្តឬក៏អានហើយគឺគេញាត់លក់ឲ្យបងប្អូនទាំងអស់គ្នាដោយសារតែខ្ញុំទៅតែដឹងថាមានជីវិតសត្វរាប់លានក្បាលដែលរស់នៅក្នុងសភាពមួយដែលវេទនាទាំងរូបរាងកាយទាំងផ្លូវចិត្តតាំងពីកើតរហូតដល់ស្លាប់ដើម្បីបំពេញនៅតម្រូវការរបស់មនុស្សហើយយើងអត់ដែលដឹងពីរឿងនឹងទាល់តែសោះអញ្ចឹងអ្វីដែលខ្ញុំទទួលបានពីសភៅហ្នឹងມັນចំពោះតែការគិតដែលខ្ញុំធ្លាប់គិតខុសទៅលើសត្វទេបងប្អូនទាំងនេះប៉ុន្តែវាបើកឲ្យខ្ញុំគិតទៅដល់រឿងផ្សេងទៀតថាតើនៅក្នុងជីវិតហ្នឹងមានរឿងអីគេខ្លះដែលខ្ញុំអាចគិតខុសឬក៏ខ្ញុំមានការយល់ច្រឡំឬក៏ខ្ញុំអត់បានដឹងទាល់តែសោះអញ្ចឹងខ្ញុំចង់ចែករំលែកការគិតមួយហ្នឹងសាច់រឿងទាំងអស់ហ្នឹងទៅកាន់បងប្អូនទាំងអស់គ្នាដែរបើដល់មុននឹងចូលទៅដល់ប្រធានបទរបស់យើងថ្ងៃនេះហើយខ្ញុំចង់ណែនាំបងប្អូនទាំងអស់គ្នាពីស្នាដៃសភៅរបស់ខ្ញុំបន្តិចព្រោះខ្ញុំជឿថាបើសិនជាបងប្អូនទាំងអស់គ្នាចូលចិត្ត podcast ពិចារណាបងប្អូនប្រហែលជាចូលចិត្តស្នាដៃសភៅទាំង4ក្បាលរបស់ខ្ញុំដូចគ្នាអញ្ចឹងសម្រាប់សភៅកូនសិស្សជីវិតជាប្រភេទសភៅអប់រំបែបលើកទឹកចិត្តជាអត្ថបទខ្លីដែលងាយស្រួលអានហើយស័ក្តិសមសម្រាប់អ្នកដែលគាត់ទើបតែចាប់ផ្ដើមអានដំបូងដំបូងឬក៏អ្នកដែលគាត់ត្រូវការកម្លាំងចិត្តគឺសភៅ2ក្បាលនេះស័ក្តិសមសម្រាប់ពួកគាត់ខ្លាំងមែនទែនហើយសម្រាប់សភៅរឿងតូចមួយវិញគឺផ្ដោតសំខាន់ទៅលើការកែប្រែទម្លាប់ការកំណត់គោលដៅក៏ដូចជាការសម្រេចគោលដៅផ្សេងៗនៅក្នុងជីវិតអញ្ចឹងសម្រាប់អ្នកដែលគាត់កំពុងតែជួបប្រទះបញ្ហារឿងទម្លាប់រឿងអីហ្នឹងគឺសភៅមួយក្បាលនេះស័ក្តិសមសម្រាប់ពួកគាត់ចំណែកឯពិចារណាវិញគឺថាស្តៀងទៅនឹងអ្វីដែលខ្ញុំចែករំលែកនៅក្នុង podcast មានន័យថាយើងបកស្រាយទៅលើអាកប្បកិរិយាការគិតអារម្មណ៍របស់មនុស្សដោយឆ្លុះបញ្ចាំងទៅលើទ្រឹស្ដីចិត្តវិទ្យាអញ្ចឹងបើសិនជាបងប្អូនទាំងអស់គ្នាចាប់អារម្មណ៍អាចធ្វើការបញ្ជាទិញនៅក្នុង page របស់យើងផ្ទាល់បានហើយសម្រាប់ការទិញជាឈុតទាំង4ក្បាលហ្នឹងគឺចំណេញខ្លាំងមែនទែនដោយសារតែយើងថែមជូនអាយយឺតមួយហើយធ្វើការដឹកជញ្ជូនដែលអត់គិតថ្លៃប៉ុន្តែបើបងប្អូនទាំងអស់គ្នាចង់ទិញតែមួយក្បាល2ក្បាលណាអានសាក់ល្បងសិនក៏អាចទិញបានដូចគ្នាអញ្ចឹងបើសិនជាមានចំណាប់អារម្មណ៍អាចផ្ញើសារមកក្នុង page របស់យើងបានអញ្ចឹងឥឡូវចូលមកដល់ប្រធានបទរបស់យើងវិញឥឡូវខ្ញុំចង់ឲ្យបងប្អូនទាំងអស់នេះសាកសម័យ
ថាថ្ងៃមួយយើងត្រូវបានមិត្តភក្តិយើងអញ្ជើញទៅញ៉ាំអាហារពេលល្ងាចនៅផ្ទះរបស់គាត់អញ្ចឹងយើងចេញពីធ្វើការយើងចេញពីសាលាទៅគឺយើងរៀងនឿយហត់ហើយមានអារម្មណ៍ថាឃ្លានដែរយើងទៅដល់ផ្ទះរបស់មិត្តភក្តិយើងក៏អង្គុយជជែកគ្នានៅលើតុអាហារហ្នឹងបាទស្ទុះក្រោយមកសេតតែមានអាហារមួយចានដែលគាត់លើកមកដើម្បីទទួលយើងថ្ងៃហ្នឹងណាអញ្ចឹងវាដូចជាអាហារទឹកមើលទៅស្រៀងសឡការីបងប្អូននេះយើងទៅពេលដែលដួសញ៉ាំនោះគឺអាពងតែឃ្លានហ្នឹងហើយម្ហូបហ្នឹងលើកមកពេលញ៉ាំទៅមានអារម្មណ៍ឆ្ងាញ់ខ្លាំងមែនតើយើងញ៉ាំបដាជជែកគ្នាជាមួយមិត្តភក្តិបដាបន្ទាប់មកក៏យើងនឹកឃើញចង់សួរគាត់ថាអើយចង់ដឹងពីរូបមន្តម្ហូបមួយចានហ្នឹងថាតើធ្វើចេញពីអីគេព្រោះយើងចង់សាកយកទៅធ្វើឲ្យអ្នកផ្ទះរបស់យើងញ៉ាំដែរអញ្ចឹងនៅពេលដែលកំពុងទៅពីម្ហូបហ្នឹងស្រាប់តែមិត្តភក្តិយើងថាអូរូបមន្តពិសេសសម្រាប់អាហារមួយចានហ្នឹងដំបូងគឺយើងត្រូវមានសាច់ឆ្កែកន្លះគីឡូសិនអញ្ចឹងគ្រាន់តែលឺគ្រឿងផ្សំមួយម៉ាត់ហ្នឹងអាពេលដែលយើងកំពុងទៅពីហ្នឹងយើងចាប់បានកៀងហើយសង្កថាលេបអាហារដែលនៅក្នុងមាត់ហ្នឹងអត់ចូលបងប្អូនទាំងនេះហើយយើងមានអារម្មណ៍ថាឆ្អែតលេបឡើងទៅឬក៏សំទោសសង្កថាចង់ក្អួតចេញមកវិញទៅអាហារដែលបានលេបចូលទៅព្រោះយើងអត់គិតថាអានឹងជាសាច់ឆ្កែក៏ប៉ុន្តែនៅពេលដែលយើងកំពុងតែមានអារម្មណ៍អញ្ចឹងស្រាប់តែមិត្តភក្តិយើងគាត់និយាយលេងគាត់សើចវិញថាចេះអើយគាត់ថាលេងទេតែប៉ុណ្ណឹងសាច់គោតាអញ្ចឹងយើងលឺអញ្ចឹងយើងមានអារម្មណ៍ថាធូរចិត្តមកវិញយើងអាចញ៉ាំអាហារនឹងបន្តទៀតបានបងប្អូនទាំងអស់គ្នាអញ្ចឹងបងប្អូនសាកសម័យទៅលើរឿងហ្នឹងហើយឆ្ងល់អត់ថាតើហេតុអីបានជាមនុស្សយើងមានអារម្មណ៍ខុសគ្នាទៅលើសាច់សត្វទាំងពីរប្រភេទហ្នឹងបើនិយាយពីរូបរាងកាយរបស់យើងវិញគឺបើសិនជាអត់ដឹងទេគឺវាអាចទៅពីលេបចូលទៅបានដោយធម្មតាប៉ុន្តែគ្រាន់តែលើពាក្យថាសាច់ឆ្កែមួយម៉ាត់ក្នុងខ្លួនយើងទៅជាមានអារម្មណ៍ថាលេបអត់ចូលមកដល់នេះយើងនឹកឃើញទៅដល់រូបភាពឆ្កែដែលកំពុងតែលោតបន្លែងជាមួយយើងយើងនឹកឃើញពីភាពកំិចកំមើមយើងធ្លាប់មានតំណែងជាមួយវាតែពេលចឹងគឺអារូបភាពនឹងវាលេចឡើងក្នុងខួរក្បាលយើងហ្មងទៅជាមានចិត្តអាណិតហើយញ៉ាំអត់ចូលឯងក៏ប៉ុន្តែនៅពេលដែលឮថាសាច់គោមួយម៉ាត់យើងដូចជាអត់ណែននឹកឃើញទៅដល់រូបភាពគោកំពុងតែស៊ីស្មៅឯងយើងនឹកឃើញថាអានឹងឆ្ងាញ់អានឹងឈ្ងុយយកមកអាំងជាមួយទឹកបរហុកធ្វើជាគោដុតអីទៅយើងនឹកឃើញវាជាអាហារសម្រាប់ញ៉ាំវិញបងប្អូនទាំងនេះអញ្ចឹងអានឹងគឺសម្រាប់អារម្មណ៍ហើយនឹងការគិតរបស់យើងដែលយើងអត់ញ៉ាំសាច់ឆ្កែតែយើងញ៉ាំសាច់គោប៉ុន្តែបើសម្រាប់ជាតិសាសន៍ដតីបងប្អូនទាំងនេះអញ្ចឹងខ្ញុំឧទាហរណ៍ដូចអ្នកនិពន្ធគាត់លើកឡើងពីជនជាតិដែលគាត់កាន់សាសនាហិណ្ឌូគឺគាត់អត់ញ៉ាំសាច់គោវិញអញ្ចឹងនៅពេលដែលគាត់ឮពីមុខម្ហូបណាធ្វើពីសាច់គោអារម្មណ៍របស់ពួកគាត់គឺកញ្ញែងខ្លួនដូចនៅពេលដែលយើងឮថាម្ហូបនោះធ្វើពីសាច់ឆ្កែអញ្ចឹងនៅពេលដែលខ្ញុំអានដល់កន្លែងហ្នឹងខ្ញុំចាប់ផ្ដើមភ្ញាក់ទៀតថាជុំសំបីតែប្រភេទសាច់ដូចគ្នាបងប្អូននេះប៉ុន្តែមនុស្សដែលនៅក្នុងប្រទេសឬក៏មានវប្បធម៌ផ្សេងគ្នាយើងមានការយល់ឃើញទៅលើសត្វទាំងពីរហ្នឹងអត់ដូចគ្នាទេអារម្មណ៍ដែលយើងមានគឺខុសគ្នាហ្មងយើងបើលឺសាច់គោគឺធម្មតាប៉ុន្តែសម្រាប់អ្នកដែលគាត់កាន់សាសនាហិណ្ឌូឬតម្ហូបដែលធ្វើពីសាច់គោនោះគឺគាត់អត់ហ្មងអាហ្នឹងគឺសម្រាប់សាសនារបស់គាត់ណាអញ្ចឹងអ្នកនិពន្ធគាត់លើកឡើងពីការយល់ឃើញរបស់យើងម្នាក់ៗបងប្អូនគ្នាសំខាន់មែនតើទៅលើសាច់សត្វនីមួយៗហើយការយល់ឃើញរបស់យើងហ្នឹងហើយវាបង្កើតជាការពិតសម្រាប់យើងម្នាក់ៗហ្នឹងមានន័យថាសម្រាប់យើងគឺការពិតសាច់គោអាចហូបបានសាច់ឆ្កែជាសត្វមួយដែលគួរអាណិតណាមិនមែនជាអាហារសម្រាប់យើងទេប៉ុន្តែសម្រាប់សាសដតីទៀតសាច់គោអាចនឹងពាក់ព័ន្ធអីជាមួយសាសនាគាត់ជាអ្វីមួយដែលគួរឲ្យគោរពប៉ុន្តែសាច់ឆ្កែអាចញ៉ាំបានអីចឹងទៅអញ្ចឹងអាការយល់ឃើញរបស់យើងម្នាក់ម្នាក់ហ្នឹងហើយដែលវាបង្កើតការពិតឲ្យយើងខុសខុសគ្នារៀងរៀងខ្លួនហើយអាការយល់ឃើញហ្នឹងវាកើតចេញអំពីព័ត៌មានឬក៏បទពិសោធន៍ដែលយើងធ្លាប់ទទួលបានតាំងតែពីយើងនៅពីក្មេងមកបងប្អូននេះតាមរយៈការមើលឃើញការស្ដាប់ឮឬក៏ដូចយើងហ្នឹងពីតូចយើងធំនឹងក្តីឡើងមកគឺយើងញ៉ាំសាច់គោសាច់ជ្រូកញ៉ាំសាច់មាន់អីចឹងទៅអញ្ចឹងយើងមានអាការគិតមួយគឺថាសាច់ទាំងអស់ហ្នឹងញ៉ាំបានដល់ពេលដែលឃើញសត្វទាំងអស់ហ្នឹងគឺអត់ចាំបាច់ត្រូវគិតច្រើននេះ
ប៉ុន្តែឆ្កែអត់ទេឆ្កែញ៉ាំអត់បានទេយើងមានការគិតយើងមានអារម្មណ៍ជាមួយសត្វហ្នឹងខុសពីសាច់ជ្រូកសាច់មាន់សាច់គោអីចឹងទៅអញ្ចឹងម្នាក់ៗគាត់មានការយល់ឃើញហ្នឹងអត់ដូចគ្នាអាស្រ័យទៅលើបទពិសោធន៍អ្វីដែលខ្លួនធ្លាប់បានឆ្លងកាត់តាំងតែពីតូចឬក៏ទៅតាមវប្បធម៌នៃប្រទេសដែលខ្លួនរស់នៅរៀងៗខ្លួនអញ្ចឹងទៅហើយយើងជឿថាអាហ្នឹងគឺជាការពិតណាបងប្អូនទាំងអស់គ្នាអញ្ចឹងម្នាក់ម្នាក់មានការពិតខុសៗគ្នារៀងៗខ្លួនអាស្រ័យទៅលើការយល់ឃើញរបស់យើងអ្វីដែលខ្ញុំចាប់អារម្មណ៍មួយទៀតនៅពេលដែលវប្បធម៌ឬក៏ជនជាតិណាមួយគាត់មានការយល់ឃើញគាត់ជឿទៅលើរឿងអីមួយប៉ុន្តែនៅពេលដែលយើងមើលទៅវាខុសគ្នាពីយើងយើងចាប់ផ្ដើមគិតថាអឺរបស់គេអត់ត្រូវទេរបស់គេនឹងខុសឬក៏មហោបរបស់គេនឹងគួរឲ្យខ្ពើមល្អើមកបងប្អូននេះអញ្ចឹងអ្នកនិពន្ធក៏គាត់លើកឡើងពីប្រទេសខ្មែរយើងដែរដែលយើងមានការលវិថាញ៉ាំសត្វអពីងឬក៏សត្វល្អិតដូចចង្រិតដូចកណ្ដូបអីចឹងណាបងប្អូននេះអញ្ចឹងអានឹងជាវប្បធម៌ជាអ្វីដែលយើងធំធាត់មកយើងធ្លាប់ឃើញគេញ៉ាំអញ្ចឹងទៅពេលដែលយើងញ៉ាំយើងមានអារម្មណ៍ធម្មតាបងប្អូននេះសំបីតពងទាកូនក៏ដោយដែលសម្រាប់ជាតិសាសដតីដែលគេអត់ញ៉ាំគេមើលមកគេរៀងខ្លាចដែរបងព្រោះដូចពងទាកូនហ្នឹងគឺយើងមើលឃើញកូនទានឹងដុសចំពោះឃើញរូបរាងទាប៉ុន្តែយើងយកមកញ៉ាំហ្នឹងបងហើយខ្ញុំធ្លាប់មានស្គាល់ជនជាតិតៃវ៉ាន់ម្នាក់នៅពេលដែលគាត់ឃើញយើងញ៉ាំអាពីងឬក៏យើងញ៉ាំចង្រិតញ៉ាំកណ្ដូបអីចឹងគាត់ថាគាត់ល្អើមកគាត់មើលទៅដូចយើងញ៉ាំកាឡាតអញ្ចឹងមានន័យថាការយល់ឃើញរបស់មនុស្សម្នាក់ម្នាក់គឺខុសខុសគ្នាបងប្អូនទាំងអស់គ្នាហើយខ្ញុំគិតថាអានេះវាមិនមែនទៅលើរឿងអាហារតែមួយមុខទេប៉ុន្តែបងប្អូនអាចយកទៅគិតទៅលើរឿងផ្សេងទៀតក៏ថាបានដែរមានន័យថាពេលខ្លះយើងធ្លាប់ឆ្លងកាត់មកអញ្ចឹងការយល់ឃើញរបស់យើងអ្វីដែលយើងជឿគឺអញ្ចឹងក៏ប៉ុន្តែអ្នកដទៃគេអត់ឆ្លងកាត់ដូចយើងទេអញ្ចឹងគេមានការគិតគេមានការយល់ឃើញគេមានជំនឿរបស់គេផ្សេងពីយើងប៉ុន្តែมันប្រកាសថាគេខុសឯងបងប្អូនទាំងអស់គ្នាអានេះជាចំណុចសំខាន់មួយដែលខ្ញុំចង់ចែករំលែកมันចំពោះតែទៅលើការហូបសាច់ឯងបងប្អូនទាំងអស់គ្នារឿងផ្សេងផ្សេងទៀតព្រោះខ្ញុំគិតថាពេលខ្លះយើងឆ្លោះគ្នាដោយសារតែការយល់ឃើញយើងអត់ដូចគ្នាបងប្អូនទាំងអស់គ្នាហើយជាធម្មជាតិគឺមនុស្សយើងឲ្យតែអ្នកដតីគេយល់ឃើញខុសពីយើងយើងថាគេខុសឯងប៉ុន្តែនៅពេលដែលយើងយល់អញ្ចឹងมันនឹងថាអូម្នាក់ម្នាក់ឆ្លងកាត់នៅបទពិសោធន៍អត់ដូចគ្នាអញ្ចឹងយើងមានការយល់ឃើញក៏វាផ្សេងផ្សេងគ្នាដែរអត់គួរទៅវិនិច្ឆ័យណាគេល្អជាងសាសនាញោមល្អជាងការគិតញោមត្រូវជាងអីអត់ទេបងប្អូនទាំងនេះអញ្ចឹងអានេះគឺតកតងជាមួយនឹងការយល់ឃើញហើយអ្វីដែលញោមចាប់អារម្មណ៍មួយទៀតបងប្អូនទាំងនេះគឺអ្នកនិពន្ធគាត់បានលើកឡើងអំពីដំណើរការនៃការចិញ្ចឹមសត្វនៅក្នុងកសិដ្ឋានណាបងប្អូនតាំងតែពីពេលដែលវាកើតរហូតដល់វាក្លាយទៅជាសាច់សត្វដែលលក់នៅទីផ្សារអ្នកនិពន្ធក៏និយាយថាអារឿងទាំងអស់ហ្នឹងភាគច្រើនយើងអត់ស្ូវបានដឹងទេបងប្អូនខ្ញុំអាចទៅមែនតើខ្ញុំយើងអត់ស្ូវដឹងមែនព្រោះប្រហែលដល់ទៅផ្សារឃើញតែគេលក់សាច់ជ្រូកដែលវេះឬក៏ប្រលះមកហើយស្រាប់ស្រាប់ទៅដល់ចាប់មកកញ្ចប់ឬក៏យើងទៅផ្សារទំនើបអីមានសាច់លក់គឺយើងអត់ដែរនឹកឃើញហ្មងថាជុំតម្រុំតើវាមកដល់កន្លែងលក់ហ្នឹងថាតើវាឆ្លងកាត់ឬអីគេខ្លះសត្វទាំងអស់ហ្នឹងហើយអ្វីដែលគាត់និយាយមួយទៀតគឺខ្ញុំចាប់អារម្មណ៍ហ្នឹងគឺថាសាច់សត្វដែលលក់នៅលើទីផ្សារទាំងអស់គឺវាមានអារុករៀងខុសពីត្រង់ត្រីដើមរបស់វាបងប្អូននេះមានន័យថាគេបានប្រលះជាសាច់ជាចំណែកចំណែកអត់ដែលយើងអត់ដែលឃើញថាគេលក់ទាំងមូលទាំងមូលមករុករៀងដើមទេបងប្អូនព្រោះអ្នកនិពន្ធក៏គាត់និយាយដែរថាមែនតើទៅមនុស្សយើងនៅតែមានចិត្តមេត្តាយើងនៅតែមានក្តីអាណិតចំពោះសត្វដទៃទីអញ្ចឹងហើយការដែលយើងទិញសាច់សត្វទាំងអស់នៅទីផ្សារមិនថាសាច់គោសាច់មាន់ឬក៏សាច់ជ្រូកទេបើសិនជាគេដាក់លក់មកនៅស្រស់ស្រស់ទាំងហុករៀងនៅមុខយើងហ្មងណាប្រហែលជាយើងអត់ហ៊ានទិញយើងបងប្អូននេះខ្ញុំឧទាហរណ៍សាមញ្ញថាយើងចង់ទិញសាច់ជ្រូក1គីឡូស្អាតតែយើងឃើញគេចាក់កជ្រូកនៅពីមុខយើងហើយប្រលះសាច់1គីឡូឲ្យយើងណាពេលដែលមើលឃើញរូបភាពហ្នឹងគឺ
យើងអត់ហ៊ានទិញហ្មងបងប្អូនឬក៏យើងចង់ទិញសាច់គោដែលគេលក់នៅផ្សារអញ្ចឹងសាច់ម្ដុំហើយមានក្បាលគោដែលនៅជាប់នឹងភ្នែកបាត់អត់ចិត្តឲ្យស្រឡឹងមកយើងអីហ្នឹងក៏យើងមានអារម្មណ៍ថាដូចអត់ហ៊ានទិញបងប្អូនអញ្ចឹងគាត់ថាដើម្បីធ្វើឲ្យអាចិត្តអាណិតដែលមានចំពោះសត្វហ្នឹងវាធ្វើម៉េចព្រោះយើងត្រូវញ៉ាំសាច់បងប្អូនអញ្ចឹងដើម្បីកុំឲ្យយើងគិតពីរឿងហ្នឹងគឺធ្វើកុំឲ្យយើងឃើញនឹងឯងអញ្ចឹងខ្ញុំចាប់អារម្មណ៍ដែរថាអូយើងដូចអត់សូវដែរដឹងអំពីរឿងទាំងអស់ហ្នឹងមែនអញ្ចឹងគាត់ថាមនុស្សយើងមានការឆ្លើយតបផ្សេងផ្សេងគ្នាឧទាហរណ៍ថាអឺយើងមានចិត្តអាណិតសត្វមានដូចគ្នាទៅលើសត្វដទៃទៀតប៉ុន្តែយើងត្រូវញ៉ាំអញ្ចឹងដើម្បីកុំឲ្យខ្លួនឯងមានអារម្មណ៍ថាខុសពេលខ្លះយើងចេះគិតថាអូព្រោះហ្នឹងវាអញ្ចឹងហ្នឹងសត្វហ្នឹងវាត្រូវកើតមកជាអាហាររបស់យើងហើយហ្នឹងអញ្ចឹងញ៉ាំទៅអ្នកផ្សេងគេញ៉ាំដែរអាហ្នឹងការគិតមួយដែលធ្វើឲ្យយើងមានអារម្មណ៍ថាខ្លួនឯងអត់សូវខុសបងប្អូននេះប៉ុន្តែសម្រាប់អ្នកខ្លះគឺគាត់ជ្រើសរើសការញ៉ាំបួសព្រោះគាត់អត់អាចបន្លប់ការគិតរបស់ខ្លួនឯងបានណាអញ្ចឹងគាត់ធ្វើជាអ្នកញ៉ាំអាហារបួសគាត់អត់ញ៉ាំសាច់ហ្មងទៅប៉ុន្តែមកករណីទៀតហ្នឹងគឺថាធ្វើម៉េចកុំឲ្យយើងគិតពីរឿងទាំងអស់ហ្នឹងធ្វើម៉េចកុំឲ្យយើងចាប់អារម្មណ៍ពីរឿងទាំងអស់ហ្នឹងអញ្ចឹងនៅពេលដែលយើងអត់គិតយើងអត់បានឃើញយើងអត់មានអារម្មណ៍អីជាមួយរឿងទាំងអស់ហ្នឹងទេបងប្អូនអឺដូចខ្ញុំលើកឡើងមុនហ្នឹងអញ្ចឹងថានៅពេលដែលបានអានពីជីវិតរបស់សត្វនីមួយនីមួយថាតើនៅក្នុងកសិដ្ឋានហ្នឹងគ្នាត្រូវឆ្លងកាត់អីគេខ្លះទំមតែខ្លាចជាអាហារឲ្យយើងខ្ញុំអានហើយមានអារម្មណ៍ថាខ្លួនឯងដូចយើងជាចំណែកមួយនៅក្នុងហ្នឹងចំណែកមួយដែលធ្វើឲ្យសត្វជាច្រើនត្រូវរស់នៅក្នុងសភាពមួយដែលវេទនាខ្លាំងមែនទែនជាមួយខ្ញុំចែករំលែកពីជីវិតរបស់សត្វឈូកសត្វមាន់ហើយនិងសត្វគោមកដល់នេះថាតើសត្វទាំង3ហ្នឹងមានជីវិតរស់នៅក្នុងកសិដ្ឋានបែបណាហើយខ្ញុំចាប់អារម្មណ៍មួយទៀតហ្នឹងគឺថានៅក្នុងអារម្មណ៍កថានៃសភៅមកដល់នេះអ្នកនិពន្ធក៏សរសេរថាបើសិនជាការប្រកួតកីឡាអូឡាំពិកគេឲ្យមេដាយដោយវាស់វែងទៅលើភាពអត់ធ្មត់ឬក៏ភាពអត់ទ្រាំវិញណាសត្វមាន់សត្វឈូកហើយនិងសត្វគោគឺជាអ្នកដែលទទួលបានពានរង្វាន់មួយនឹងព្រោះគ្នារស់នៅក្នុងកសិដ្ឋានហ្នឹងគឺថាជីវិតវេទនាខ្លាំងមែនតើអញ្ចឹងខ្ញុំចង់ឲ្យបងប្អូនទាំងអស់គ្នាសាកល្បងគិតពីជីវិតរបស់សត្វព្រៃហើយនិងសត្វដែលរស់នៅក្នុងកសិដ្ឋានណាបងប្អូនទាំងអស់គ្នាចាំមើលថាតើជីវិតសត្វមួយណាដែលល្អប្រសើរជាងអញ្ចឹងសត្វព្រៃត្រូវហត់ស្វែងរកអាហារនៅក្នុងព្រៃដោយខ្លួនឯងជាងការត្រូវបានសត្វដទៃស៊ីជាអាហារទៀតអញ្ចឹងជីវិតគឺពោពេញទៅដោយគ្រោះថ្នាក់មែនទែនប៉ុន្តែសម្រាប់សត្វដែលរស់នៅក្នុងកសិដ្ឋានដែលគេចិញ្ចឹមណាឧទាហរណ៍ដូចសត្វមាន់សត្វជ្រូកឬក៏សត្វគោហ្នឹងគឺវារស់នៅក្នុងកន្លែងមួយដែលមានសុវត្ថិភាពមានអាហារហូបចុកគ្រប់គ្រាន់ពួកគេឲ្យចំណីស្រាប់ស្រាប់មកអត់ចាំបាច់ពិបាកទៅហត់ដេញរកអាហារទេហើយមានចាក់វ៉ាក់សាំងការពារជំងឺឲ្យទៀតអញ្ចឹងបើយើងមើលទៅទៅលើផ្នែករូបរាងកាយសត្វដែលរស់នៅក្នុងកសិដ្ឋានគឺល្អប្រសើរជាងសត្វដែលរស់នៅក្នុងព្រៃក៏ប៉ុន្តែអ្វីដែលខ្វះហ្នឹងគឺថាតម្រូវការផ្នែកសង្គមរបស់សត្វទាំងអស់ហ្នឹងបងប្អូនទាំងអស់គ្នាព្រោះខ្ញុំឧទាហរណ៍ដូចតាក់ទងជាមួយនឹងសត្វជ្រូកឬក៏សត្វគោអញ្ចឹងវាជាសត្វដែលចិញ្ចឹមកូនដោយទឹកដោះដោយសត្វឆ្កែដែរអញ្ចឹងក្រៅតែពីតម្រូវការផ្នែករាងកាយសត្វពីរហ្នឹងក៏មានតម្រូវការផ្នែកសង្គមដូចគ្នាបងប្អូនទាំងអស់គ្នានៅពេលដែលខ្ញុំអានទៅមកខ្ញុំភ្ញាក់ថាអើយសំបីតសត្វជ្រូកក៏ចេះមានជំងឺផ្លូវចិត្តដែរបងប្អូនវាមានជំងឺមួយប្រភេទហ្នឹងគឺដូចជំងឺបាក់ស្បាតអញ្ចឹងហើយអាការៈគេថាគ្នា stress តានតឹងពេលខ្លះឈឺស្លាប់ឬក៏កូនគោណាត្រូវបែកពីម្ដាយអញ្ចឹងទៅគឺថាយំនិយាយទៅគឺពីមុនខ្ញុំចេះគិតថាសត្វទាំងអស់ហ្នឹងអត់មានអារម្មណ៍អីដូចសត្វឆ្កែប៉ុន្តែអានឹងជាការគិតមួយដែលខុសបងប្អូនតោះនេះតទៅពេលអានទៅមានអារម្មណ៍ថាគួរអាណិតខ្លាំងមែនតើជាមើខ្ញុំនិយាយពីសត្វជ្រូកមិនតិចចុះជាទូទៅនៅពេលដែលយើងនិយាយពាក្យថាសត្វជ្រូកមួយម៉ាត់បងប្អូនតោះនេះគិតទៅដល់អីគេ
អ្នកខ្លះគិតថាអូសัตว์នឹងខ្ជិលដូចពាកខ្វាយយើងពេលខ្លះចូលចិត្តប្រៀបធៀបមនុស្សខ្ជិលណាខ្ជិលដូចជ្រូកចឹងឬក៏អូសัตว์នឹងគិតតែដេកអត់គិតធ្វើអីហើយគេងនៅកន្លែងមួយដែលកខិចអីចឹងទៅអានឹងជាការគិតដែលយើងមានអំពីសัตว์ជ្រូកបងតោះនេះប៉ុន្តែដោយសារតែអ្នកនិពន្ធគាត់ជាគ្រូបរិញ្ញាបត្រនៅសាកលវិទ្យាល័យដូចគ្នាអញ្ចឹងគាត់សាកល្បងសួរសំណួរហ្នឹងទៅកាន់សិស្សរបស់គាត់ច្រើនថ្នាក់ខ្លាំងមែនទែនសំណួរដែលទទួលបានភាគច្រើនគឺយើងយល់ខុសទៅលើសត្វឈូកព្រោះយើងមានការគិតឬក៏យើងមានជំនឿជឿមកតតគ្នាថាឈូកខ្ជិលឈូកកខិចអីចឹងទៅប៉ុន្តែអ្នកនិពន្ធគាត់លើកឡើងថាសត្វឈូកសឹងតែឆ្លាតជាងសត្វឆ្កែទេបងប្អូនទាំងអស់គ្នាគេមានការពិសោធន៍ណាគេថាកូនជ្រូកដែលកើតមកប្រហែលជាបាន3សប្តាហ៍វាចេះចាំឈ្មោះខ្លួនឯងនៅពេលដែលយើងហៅឈ្មោះវាវាចេះងាកវាចេះប្រើច្រមុះរបស់វាដើម្បីលេងហ្គេមវាជាសត្វដែលត្រូវការភាពស្និទ្ធស្នាលត្រូវការការបន្លែងលេងត្រូវការនៅក្បែរម្ដាយដូចគ្នាបងប្អូនទាំងអស់គ្នាហើយវាចូលចិត្តឲ្យយើងយកដៃទាំងឯខ្នងវាដូចឆ្កែអញ្ចឹងនិយាយទៅសត្វទាំងអស់ហ្នឹងគឺមានអារម្មណ៍ហើយវាមានភាពវៃឆ្លាតវាត្រូវការរស់នៅជាសង្គមដែរបងប្អូនប៉ុន្តែអានេះមានអារម្មណ៍ថាយើងដូចអត់ដែរដឹងពីរឿងហ្នឹងអញ្ចឹងយើងចេះគិតថាគ្នាល្ងងបងប្អូនហើយអ្វីដែលគួរអាណិតហ្នឹងគឺថាជ្រូកដែរចិញ្ចឹមនៅក្នុងកសិដ្ឋានហ្នឹងគឺគ្នាអត់មានអាការបន្លែងលេងដែរជាធម្មជាតិមកសត្វដែលចិញ្ចឹមកូនឲ្យទឹកដោះទាំងអស់សំបីកូនឆ្កែក៏ដោយខ្ញុំជឿថាបងប្អូនធ្លាប់ចិញ្ចឹមឯងដឹងហើយឲ្យតែរៀងធំតិចគឺវាចូលចិត្តបន្លែងលេងវាចូលចិត្តនៅក្បែរម្ដាយអញ្ចឹងកូនជ្រូកកូនគោឯងក៏ដូចគ្នាដែរសត្វទាំងអស់ហ្នឹងអញ្ចឹងរស់នៅក្នុងកសិដ្ឋានហ្នឹងវាបាត់នៅតម្រូវការផ្នែកសង្គមកន្លែងហ្នឹងដោយសារតែជួនកាលជ្រូកខ្លះសឹងតែកើតមកគេប្របែកវាចេញពីម្ដាយបងប្អូនតោះនេះអត់អាចឲ្យខ្លួននៅជាមួយម្ដាយបានទេហើយអ្វីដែលខ្ញុំអាណិតខ្លាំងហ្នឹងគឺថាជួនកាលកើតមកត្រូវបានគេឃ្រៀវឬក៏គេកាត់កន្ទុយភ្លាមៗដោយអត់មានចាក់ថ្នាំស្ពឹកទេហេតុផលហ្នឹងគឺដោយសារតែអញ្ចឹងបងប្អូននៅពេលដែលជ្រូកកូនជ្រូកវាកើតមកវាបែកចេញពីម្ដាយរបស់វាវាបាត់នៅអាតំណែងភាពជិតស្និទ្ធជាមួយម្ដាយអញ្ចឹងជ្រូកហ្នឹងទៅជា stress វាមានបញ្ហាផ្លូវចិត្តវាតានតឹងឬក៏ជួនកាលវាមួម៉ៅវាអាចខំកតុយគ្នាវាអាហ្នឹងគឺនិយាយទៅតាក់ទងមួយសភាពផ្លូវចិត្តរបស់ជ្រូកបងប្អូនទាំងអស់គ្នាខ្ញុំនឹកស្មានអត់ដល់ថាมันចំពោះទៅមនុស្សយើងដែលពេលខ្លះបាយពីម្ដាយក្មេងគាត់មានបញ្ហាផ្លូវចិត្តតែសំបីជ្រូកក៏គ្នាមានអាបញ្ហានឹងដូចគ្នាអញ្ចឹងដើម្បីជៀសវាងនៅពេលដែលវាបាយពីម្ដាយវា stress វាធំឡើងវាឆេឆាវាខំកតុយអ្នកដតីជ្រូកដែលកើតបាត់ហ្នឹងគឺគេកាត់កតុយវាចោលតាំងតពីតូចមកហ្មងហើយការចិញ្ចឹមហ្នឹងគឺថារស់នៅក្នុងកសិដ្ឋានគឺកន្លែងឆ្អៀតខ្លាំងមែនតើវាអត់អាចចេញមកដើររត់លេងអីបានទេបងប្អូនទាំងនេះហើយអ្នកមើលថែក៏មានតិចបើប្រៀបធៀបជាមួយនឹងចំនួនជ្រូកអញ្ចឹងការលាងសម្អាតកន្លែងរស់នៅគឺក៏ក្រិចខ្លាំងមែនតើអ្វីដែលគួរឲ្យណិតទៀតហ្នឹងគឺថាសង្កថាពេញមកជីវិតរបស់ជ្រូកតាំងតពីកើតរហូតដល់ពេលដែលវាធំធាត់អាចយកទៅលក់ដើម្បីសម្លាប់ជាសាច់សត្វនៅលើទីផ្សារបានហ្នឹងគ្នាសឹងតែអត់ដែរបានចេញពីកសិដ្ឋានហ្នឹងបងប្អូនទាំងនេះរស់នៅក្នុងកសិដ្ឋានរហូតទាល់តែដល់ថ្ងៃដែលគ្រប់អាយុត្រូវគេសម្លាប់យកសាច់ហ្នឹងគឺគេដាក់វាចូលទៅក្នុងឡានដឹកទៅកន្លែងសម្លាប់ផ្សេងមួយទៀតហើយមុនពេលស្លាប់ក៏ពិបាកដែរបងប្អូនព្រោះសត្វទាំងអស់ហ្នឹងវាមានអារម្មណ៍វាដូចដឹងថាខ្លួនឯងទៅកន្លែងហ្នឹងទៅស្លាប់ហ្មងបងប្អូននេះអញ្ចឹងទៅដល់កន្លែងសម្លាប់ហ្នឹងជួនកាលវាអត់ចង់ដើរទៅទេហើយអ្នកដែលធ្វើការនៅហ្នឹងពេលខ្លះក៏ stress ដូចគ្នាបងប្អូនតោះនេះហើយនៅពេលដែល stress គឺគាត់ជះកំហឹងទៅលើសាច់ជ្រូកហ្នឹងអញ្ចឹងមានករណីខ្លះគឺថាអូជ្រូកមុនពេលដែលត្រូវបានគេសម្លាប់ហ្នឹងវាត្រូវបានគេធ្វើបាបខ្លាំងមែនតើដោយសារតែវាព្យាយាមហត់កិច្ចហ្នឹងបងប្អូនតោះនេះអញ្ចឹងខ្ញុំនិយាយប៉ុណ្្នឹងចាស់ដើម្បីឲ្យវាកុំឲ្យស្ដាប់ទៅនេះពេកហើយបងប្អូនទាំងនេះអាចអានសៀវភៅនឹងបន្ថែមបានថាមុនស្លាប់គ្នាពិបាកមិនអញ្ចឹងណាអញ្ចឹងអាហ្នឹងខ្ញុំគិតថាជាព័ត៌មានថ្មីមួយដែលយើងអត់ធ្លាប់បានដឹងខ្ញុំក៏អត់ធ្លាប់ដឹងដែរបងប្អូនទាំងនេះព្រោះជាងកាលយើងឃើញតែសាច់សត្វលក់នៅទីផ្សារទៅដល់ឃើញគេវះមកស្អាតស្អាត
សាច់បីជាន់ចឹងជានេះយើងចេះទិញទៅអត់ដែរនឹកឃើញថាជុំមុនស្លាប់ពេលកើតមកនៅក្នុងកសិដ្ឋានហ្នឹងគ្នាត្រូវជួបរឿងអីខ្លះគឺអត់ដែរដឹងហ្មងដឹងឲ្យឃើញសាច់ទិញយកទៅអឺអាហ្នឹងតាក់ទងមួយសាច់ជ្រូកចឹងទៅហ្មងនោះនេះឥឡូវចូលទៅដល់គោក៏ចឹងដែរគោក៏ជាសត្វមួយដែលបងខ្ញុំនិយាយតរឿងគោមួយម៉ាត់បងប្អូនថាឃើញគេពាក្យថាល្ងងដូចគោអញ្ចឹងខ្មែរយើងនិយាយប្រៀបធៀបចឹងណាប៉ុន្តែតាមពិតសត្វគោក៏ជាសត្វមួយដែលត្រូវការតំណែងត្រូវការការមើលថែឬក៏ជាពិសេសកូនគោបងប្អូនទាំងអស់គ្នាគ្នាកើតមកត្រូវការនៅក្បែរម្ដាយដូចកូនមនុស្សដូចកូនឆ្កែដូចកូនជ្រូកអីចឹងអឺគាត់ថាគោដែលនៅក្នុងកសិដ្ឋានរៀងសំណាងជាងជ្រូកបន្តិចពូវាកើតមកពីតូចនឹងវាអាចចំណាយពេលនៅជាមួយម្ដាយបានខ្លះដែរតម្រុំតែគេប្របែកវាទៅនៅដាច់តឡៃពីគ្នាអញ្ចឹងនៅពេលដែលប្របែកកូនគោឲ្យនៅឆ្ងាយពីម្ដាយម្ដងម្ដងគឺគោទាំងអស់ហ្នឹងតែងតែយំបងប្អូនព្រោះខ្ញុំជឿថាអត់ខុសពីមនុស្សយើងទេដែលបែកពីម្ដាយដោយបាត់បង់ភាពកក់ក្ដៅអត់បានបន្លែងលេងអត់បានបើកដោះម្ដាយអីហើយអ្វីដែលគួរអាណិតហ្នឹងគឺគោដែលកើតមកជួនកាលបើសិនជាវាមានស្នែងគឺគេកាត់ចោលតាំងតែពីតូចហ្មងបងប្អូនហើយរាល់ការកាត់ការគ្រៀវអីទាំងឡាយហ្នឹងគឺអត់ដែរប្រើថ្នាំស្ពឹកទេអញ្ចឹងមូលហេតុដែលការកាត់ស្នែងគោចោលហ្នឹងព្រោះនៅពេលដែលវាបែកពីម្ដាយវាតានតឹងនៅក្នុងផ្លូវចិត្តរបស់វាជួនកាលវាអាចប្រើស្នែងហ្នឹងទៅអីគេបងប្អូនខោកឬក៏ចាក់នេះគោដតៃទៀតណាអញ្ចឹងដើម្បីជៀសវាងបញ្ហាទាំងអស់ហ្នឹងគឺកើតពីតោះមកគេកាត់ស្នែងចោលហើយអញ្ចឹងទៅហើយអឺខែតាពីការហួរនៅបែកពីម្ដាយហើយអត់បានបើទឹកដោះម្ដាយហើយវាត្រូវបខំចិត្តញ៉ាំអាហារដែលគេដាក់មកហ្នឹងអញ្ចឹងគ្នាធម្មជាតិរបស់កូនគោជាងការអត់អាចសម្របមួយការផ្លាស់ប្ដូរអាហារហ្នឹងបានក៏ពិបាកទៅហើយអរិទ្ធគូអណិតទៀតហ្នឹងគឺថាមុនពេលស្លាប់គោទាំងអស់ត្រូវបានគេឆក់ឲ្យសន្លប់សិនមុននឹងចាក់កឬក៏វះយកសាច់ហ្នឹងបងតោះនេះអញ្ចឹងអឺការឆក់ហ្នឹងគឺនៅក្នុងសភៅដែលខ្ញុំអានហ្នឹងមានករណីមួយគោហ្នឹងគាត់ដូចជាទំមាំទៅឆក់គាត់សន្លប់ហើយទំមាំទៅដល់វេនដែលគាត់ត្រូវគេវះត្រូវគេចាក់កអីហ្នឹងវារៀងយូរបងតោះនេះអញ្ចឹងគ្នាដឹងខ្លួនមកវិញម្ដងទៀតហើយអ្នកដែលនៅក្នុងកសិដ្ឋានហ្នឹងក៏គាត់បខំចិត្តត្រូវឆក់គោនៅក្នុងកម្រិតអឺភ្លើងដូចជា120វ៉ល់បងប្អូននិយាយទៅគឺខ្លាំងមែនតើណាព្រោះគោហ្នឹងគឺគាត់ស្លាប់អត់បានប៉ុន្មានគាត់ដឹងខ្លួនមកវិញណាអញ្ចឹងអាករណីហ្នឹងក៏ស្ដាប់ទៅសង្វេគមែនតើមុនពេលដែលស្លាប់គោមួយមួយពិបាកហើយទាំងគោទាំងជ្រូកបងប្អូននេះរាល់ពេលដែលដល់ពេលដែលខ្លួនត្រូវចូលទៅកន្លែងសម្លាប់ហ្នឹងគឺថាវាអត់ឆង់ដើរទៅទេបងប្អូនហើយអ្នកដែលធ្វើការនៅក្នុងហ្នឹងក៏គាត់ stress ដែរអញ្ចឹងអឺពេលដែល stress អ្វីដែលអាចធ្វើបានជាងការជះកំហឹងទៅលើសត្វហ្នឹងអញ្ចឹងមានករណីខ្លះអឺតម្រុំតបានស្លាប់ហ្នឹងគឺវេទនាហើយគោដែលគេចិញ្ចឹមយកទឹកដោះក៏មានការលំបាកដូចគ្នាបងប្អូនព្រោះទឹកដោះគោដែលយើងហងញ៉ាំហងថ្ងៃហ្នឹងពេលខ្លះបញ្ញាំញ៉ាំអញ្ចឹងអត់ដែរចាប់អារម្មណ៍ប៉ុន្តែពេលអានសៀវភៅនេះមិនដឹងថាអឺគោហ្នឹងគឺគេធ្វើម៉េចឲ្យវាមានកូនរហូតហ្នឹងបងប្អូនទាំងនេះដូចជាការចាក់អកម៉ូនេះខ្ញុំមិនសូវច្បាស់រឿងហ្នឹងទេប៉ុន្តែតើតកោមានកូនມັນវាមានទឹកដោះអញ្ចឹងកូនកើតមកមិនទាន់បានជួបមុខម្ដាយជាងការត្រូវគេប្របែកចេញហើយធ្វើម៉េចគឺយើងចង់បានតែទឹកដោះវាបងប្អូនអញ្ចឹងអាហ្នឹងក៏ជាភាពឈឺចាប់មួយទៅសម្រាប់សត្វគោចូលទៅដល់សត្វមន់ទោះបីជាវាមិនមែនជាសត្វដែលចិញ្ចឹមកូនដោយទឹកដោះវាអត់សូវមានអារម្មណ៍អីដោយមនុស្សយើងក៏ពិតមែនក៏ប៉ុន្តែវាជាសត្វបក្សីមួយដែលមែនតើទៅគ្នាមែនហួរនៅក្នុងកសិដ្ឋានដែលជាឥតសង្កថាអត់មានឱកាសដើម្បីទៅស្លាប់បានណាបងប្អូនទាំងអស់គ្នាហើយអ្វីដែលខ្ញុំអាណិតហ្នឹងគឺថាសម្រាប់មន់ដែលគេចិញ្ចឹមយកពងគឺគេធ្វើម៉េចគេចាក់អកម៉ូនបំលែងអា DNA ហ្នឹងមិនទេឲ្យវាពងបានច្រើននិយាយទៅពងហ្នឹងគឺខុសពីធម្មជាតិសឹង10 20ដងបងប្អូនទាំងអស់គ្នាអញ្ចឹងធ្វើម៉េចឲ្យវាមានពងច្រើនព្រោះតម្រូវការសុទ្ធ
សម្រាប់លក់លើទីផ្សារហើយគេថាមកវ៉ាន់ដែលត្រូវបានចាំយកពោនោះគឺវាបាត់បង់ជាតិកាល់ស្យូមនៅក្នុងឆ្អឹងច្រើនឡើងមែនតើព្រោះវាត្រូវមិនទេគេទាញយកអានឹងដើម្បីបំផលិតជាពោណាអញ្ចឹងមួនមេមួននឹងប្រឈមទៅនឹងសភាពពុកឆ្អឹងបងប្អូនណាហើយនៅពេលមួយដែលវាអត់អាចផលិតពងបានតិចទេគឺមួនទាំងអស់ហ្នឹងត្រូវបានគេសម្លាប់ចោលហ្នឹងឯងហើយសម្រាប់កូនមួនដែលកើតមកកូនមួនឈ្មោលក៏កំសត់ដែរព្រោះមានន័យថាវាអត់អាចបង្កើតពងបានទេមួនឈ្មោលអញ្ចឹងកើតពីតូចមកព្រះឲ្យតែគេដឹងថានឹងជាមួនឈ្មោលជាងការគេសម្លាប់ចោលភ្លាមៗបងប្អូនតានេះហើយការសម្លាប់នឹងវាមានដាក់ចូលក្នុងម៉ាស៊ីនកាត់ទាំងរួពេលខ្លះដុតគ្នាទាំងរួឬក៏ຕົកគ្នាចោលនៅក្នុងធុងអីមួយទៅកុំឲ្យអាហារកុំឲ្យអីទៅគ្នាស្លាប់អីចឹងទៅជាងអានឹងក៏ជាជីវិតមួយដែលយើងស្ដាប់ទៅអូយពិបាកខ្លាំងមែនតើសម្រាប់សត្វមាន់សម្រាប់សត្វគោសម្រាប់សត្វជ្រូកហើយសម្រាប់ប្រភេទមាន់ខ្លះទៀតគឺគេចាំដើម្បីយកសាច់មកលក់បងប្អូនទាំងនេះអញ្ចឹងធ្វើម៉េចដើម្បីឲ្យវាឆាប់ធំគ្នាញ៉ាំតែចំណីរហូតដល់គ្នាមានអាមៀតធំរហូតអាជើងទាំងពីរហ្នឹងអាចទ្រទម្ងន់បានណាបងប្អូនទាំងនេះហើយចង់ទៅផ្ទះស្វាបក៏អត់កើតដែរព្រោះនៅក្នុងកសិដ្ឋានហ្នឹងមានសត្វមាន់រាប់ម៉ឺនក្បាលរស់នៅឆ្អៀតជាមួយគ្នាអញ្ចឹងទៅអញ្ចឹងអានេះគឺជារឿងរ៉ាវដែលយើងអត់ដែរបានដឹងអំពីសត្វទាំងអស់ហ្នឹងហើយនៅពេលដែលបានអានសភៅហ្នឹងទៅគឺខ្ញុំអត់ដឹងថាមានអារម្មណ៍មិនខ្ញុំខ្លួនបងប្អូនប៉ុន្តែខ្ញុំគេញាត់លូឲ្យអានហើយហើយចង់ឲ្យបងប្អូនទាំងនេះទៅអានដែរនេះសារតែមែនតើគឺអានេះខ្ញុំគាត់តែចែករំលែកមកឆុងពីសភៅបងប្អូនតាពិតវាមានលំអិតច្រើនជាងហ្នឹងខ្លាំងមែនតើហើយជាសភៅមួយដែលអានជក់អានសង្ឃហតាំងពីអារម្មណ៍កថាទៅគឺខ្ញុំហាយឡាយរហូតវាមានចំណុចដែលយើងនឹកស្មានអត់ដល់ហើយមួយទៀតវាជួយបើកការគិតរបស់ខ្ញុំមិនចំពោះទៅរឿងការញ៉ាំសាច់សត្វទេបងប្អូនតានីប៉ុន្តែដូចខ្ញុំនិយាយអំពីការយល់ឃើញរបស់យើងម្នាក់ៗទៅលើរឿងដតីទៀតក៏ដូចគ្នាដែរឥឡូវឧទាហរណ៍សាមញ្ញទៅរឿងញ៉ាំសាច់មួយម៉ាត់យើងយល់ខុសប៉ុណ្ណឹងបងប្អូនជួននៅមានរឿងអីទៀតនៅក្នុងជីវិតដែលយើងមានការយល់ឃើញយើងជឿយើងប្រកែកគ្នាជាមួយអ្នកដតីទាំងណែយើងជាងការអាការពិតហ្នឹងយើងអ្នកបង្កើតឡើងមកដោយខ្លួនឯងឬក៏ការពិតហ្នឹងវាអាស្រ័យទៅលើបទពិសោធន៍របស់យើងម្នាក់ប៉ុន្តែអ្នកដតីគឺជួបអត់ដូចយើងហ្នឹងអញ្ចឹងគេអាចមានការគិតការយល់ឃើញផ្សេងពីយើងមួយទៀតអនុមោទនបងប្អូនអាចយកទៅគិតលើរឿងផ្សេងផ្សេងបានហើយមួយទៀតខ្ញុំគិតថាតាមរយៈចំណេះដឹងពីការអានធ្វើឲ្យខ្ញុំរបៀបថាដឹងថាខ្លួនឯងមានរឿងច្រើនដែលយើងគិតខុសដែលដឹងខ្លួនណាបងប្អូនទាំងអស់គ្នាដូចតាក់ទងមួយការគិតទៅលើសត្វជ្រូកសត្វគោអីចឹងយល់ខុសហ្មងកន្លងមកហើយមួយទៀតគឺខ្ញុំគិតថាសភៅនាំយើងឲ្យទៅរកឃើញនៅសេរីភាពនៃគំនិតណាបងប្អូនថានេះព្រោះដល់ពេលចឹងមកខ្ញុំនឹងថាអូកន្លងមក20ឆ្នាំជាងខ្ញុំគិតខំការគិតរបស់ខ្ញុំវាដូចត្រូវបានកំណត់ដោយអីមួយបងប្អូនថានេះតាមពិតយើងអាចគិតលើសពីនឹងបានឬក៏ការគិតនោះវាខុសទេវាមិនមែនជាការពិតទេប៉ុន្តែនៅពេលដែលបានអាននៅពេលដែលយើងទទួលបានចំណេះដឹងថ្មីថ្មីប្លែកប្លែកទៅយើងចាប់ផ្ដើមយល់ថាអូវាមានរឿងច្រើនណាស់ដែលយើងនៅជាប់ជាពាក់ជាមួយការគិតចាស់ចាស់របស់ខ្លួនឯងដែលយើងអត់ដឹងថាអូអានោះខ្លួនឯងគិតខុសប៉ុន្តែសភៅគឺជួយញោមកន្លែងហ្នឹងអញ្ចឹងសម្រាប់ប្រធានបទរបស់យើងថ្ងៃនេះមិនមែនតែរឿងការញ៉ាំសាច់សត្វហើយខ្ញុំក៏ចង់ឲ្យយើងត្រឡប់មកគិតពីសកម្មភាពរបស់យើងដូចគ្នាព្រោះខ្ញុំអានសភៅមិនមែនតែសភៅរបស់មេឡានីទេតែសភៅមកជាដួនផ្សេងទៀតបាទខ្ញុំដឹងថាពេលខ្លះតង្វើឬក៏សកម្មភាពរបស់មនុស្សជះឥទ្ធិពលខ្លាំងទៅលើជីវិតសត្វដទៃសឹងថាមានសត្វខ្លះត្រូវដាច់ពូជដោយសារតែទង្វើឬក៏សកម្មភាពរបស់មនុស្សបងប្អូនទាំងនេះហើយខ្ញុំនឹកឃើញទៅដល់សភៅមួយដែលមានចរងជើងថាសេពៀនដែលទៅសេឡើងដោយលោកយូវ៉ាណូវ៉ាហារ៉ារីដែលគាត់ជា
អ្នកនិពន្ធជនជាតិអ៊ីស្រាអែលគាត់និយាយអំពីរឿងសត្វមិនតិចដែរនៅក្នុងសភៅសេពៀនហ្នឹងដោយសារតែគាត់ជាអ្នកញ៉ាំបួសដូចគ្នាហើយគាត់ក៏តសើពីសភៅមេឡានីដូចគ្នាដែរអញ្ចឹងខ្ញុំនឹកឃើញកន្លែងមួយដែលគេនិយាយថានៅក្នុងអំបោនៃសត្វនីមួយនីមួយឧទាហរណ៍ថាអំបោមនុស្សចំបងប្អូននេះអញ្ចឹងយើងគិតថាការដែលយើងអាចបន្តពូជពង្សមានមនុស្សប្រហែលជា 8,000 លានអ្នកលើភពផែនដីហ្នឹងអាហ្នឹងវាគឺជាភាពជោគជ័យនៃអំបោរបស់យើងដែលយើងអាចបង្កើតមនុស្សបានច្រើនណាប៉ុន្តែសម្រាប់ជីវិតរបស់សត្វមាន់សត្វជ្រូកឬក៏សត្វគោវិញបើយើងគិតទៅបងប្អូនបងប្អូននេះមួយឆ្នាំអូខ្ញុំអាននៅក្នុងសភៅនេះត្រឹមតែតួលេខនៅសហរដ្ឋអាមេរិកទេដូចជាសត្វជ្រូកមួយឆ្នាំ80លានដែលគេត្រូវសម្រាប់វាដើម្បីយកមកផ្គត់ផ្គង់ជាអាហារលើទីផ្សារសត្វគោមានដូចជា35លានក្បាលក្នុងមួយឆ្នាំដែលគេសម្រាប់យកមកធ្វើជាអាហារអញ្ចឹងទៅអញ្ចឹងបើមើលពីចំនួននៃសត្វនៃអំបូរនៃសត្វគោសត្វជ្រូកសត្វមាន់នេះគឺថារាប់លានក្បាលបងប្អូននេះប៉ុន្តែយើងអាចហៅថាអានឹងជាភាពជោគជ័យនៃអំបូររបស់សត្វនឹងបានទេព្រោះជីវិតខ្លួននៅរបស់វាគឺដូចខ្ញុំនិយាយអញ្ចឹងថាវេទនាខ្លាំងមែនទែនបងប្អូនទាំងអស់គ្នាអញ្ចឹងអានសភៅនេះទៅក៏នឹកឃើញទៅដល់ពាក្យរបស់យូអាមានន័យថាទោះបីជាចំនួននៃសត្វនឹងមានច្រើនក៏ពិតមែនប៉ុន្តែគុណភាពនៃការរស់នៅរបស់វាគឺស្ថិតនៅក្នុងមនុស្សយើងហើយដូចខ្ញុំនិយាយអញ្ចឹងថាវេទនាតាំងតពីកើតរហូតដល់ស្លាប់បងប្អូនអញ្ចឹងប្រធានបទថ្ងៃនេះប្រហែលជាស្ដាប់ទៅរឿងសែតរឿងអត់សូវសប្បាយចិត្តអីបន្តិចប៉ុន្តែខ្ញុំគិតថាជាចំណេះដឹងដែលយើងគួរតែបានដឹងហើយយើងអាចយកទៅគិតទៅលើរឿងដតីទៀតនៅក្នុងជីវិតរបស់យើងបានដូចគ្នាអញ្ចឹងអរគុណបងប្អូនទាំងអស់គ្នាម្ដងទៀតសម្រាប់ការទស្សនា podcast ថ្ងៃនេះហើយយើងជួបគ្នានៅ podcast ក្រោយបន្តទៀតអរគុណច្រើន